ថ្ងៃនេះខ្ញុំបើកទូទឹកកកឃើញនៅសល់មឹកមួយក្បាលហើយក៏គិតថាគួរយកមកធ្វើអីឆ្ងាញ់រួចមកក៏នឹកឃើញថាធ្វើមឹកឆាជាមួយពងមាន់ហើយនឹងខ្ទឹមបំពងតើបងប្អូនធ្លាប់បានពិសាម្ហូបមួយមុខនេះឬអត់ខ្ញុំគិតថាបងប្អូនភាគច្រើនប្រកាសជាធ្លាប់បានពិសមឹកឆាម្រេចខ្ចីឬក៏មឹកឆាបន្លែប៉ុន្តែថ្ងៃនេះរៀងប្លែកបន្តិចទោះបីជាពណ៌ម្ហូបនេះមើលទៅអត់សូវស្អាតក៏ដោយប៉ុន្តែរសជាតិវាឆ្ងាញ់មែនទែនឥឡូវនេះសូមតាមដានអំពីវិធីធ្វើទាំងអស់គ្នានេះគឺជាមឹកមួយក្បាលដែលខ្ញុំអានសម្អាតរួចរាល់អស់ហើយបានកាត់វាជាដុំតូចៗល្មមទម្ងន់វាប្រហែលជា2ខាំជាធម្មតាដើម្បីកុំឲ្យមឹកចេញទឹកពេលដែលយើងយកវាទៅឆាយើងច្រើនតែយកវាទៅស្រុះជាមុនសិនប៉ុន្តែថ្ងៃនេះខ្ញុំអត់យកវាទៅស្រុះនៅក្នុងឆ្នាំងដូចរាល់ដងទេគឺខ្ញុំចាក់ទឹកក្តៅដែលទើបតែដាំពុះហើយស្រុះវានៅក្នុងកូនចាននឹងវិញដោយដាក់អំបិលមួយចិបផងដែរវិធីនេះងាយស្រួលឆាប់រហ័សហើយជាពិសេសមឹករបស់យើងអត់ស្វិតទេហើយមូលហេតុដែលខ្ញុំដាក់អំបិលមួយចិបគឺដើម្បីឲ្យវាជួយកាត់ជាតិចម្អាបឬក៏រំអិលដែលជាប់នៅក្នុងសាច់មឹកក្រោយពីបានចាក់ទឹកក្តៅស្រុះមឹកមួយផ្លែតហើយយើងត្រូវចាក់ទឹកក្តៅនឹងចេញរួចហើយយកមឹកទៅលាងក្នុងទឹកត្រជាក់មួយផ្លែតរួចមកទុកវាមួយឡែកសិនគ្រឿងផ្សំបន្ទាប់មកទៀតដែលយើងត្រូវការគឺពងមាន់ចំនួន2គ្រាប់ខ្ញុំគោះពងមាន់ដាក់ចានហើយរួចវាយវាចូលគ្នាឲ្យសព្វបន្ទាប់មកខ្ញុំក៏បន្ថែមអំបិលហើយនិងម្រេចមួយចិបទៀតដើម្បីឲ្យវាមានជាតិឥឡូវនេះយើងមកដល់ដំណាក់កាលចម្អិនជាដំបូងយើងត្រូវដាំខ្ទះមួយឲ្យរាងក្តៅហើយដាក់ប្រេងចំនួន3ស្លាបព្រាបាយបន្ទាប់មកយើងត្រូវដាក់ខ្ទឹមសចិញ្ច្រាំរួចលីងវាឲ្យឡើងឈ្ងុយនៅពេលដែលខ្ទឹមសឡើងឈ្ងុយល្អហើយយើងត្រូវដួសវាចេញរួចមកនៅក្នុងខ្ទះដដែលហ្នឹងយើងត្រូវចាក់មឹកចូលហើយឆាវាប្រហែលជា10វិនាទីគឺតែពី3ត្រឡប់ប៉ុណ្ណឹងដើម្បីឲ្យវាមានក្លិនឈ្ងុយលាយជាមួយនឹងខ្ទឹមបំពងរួចមកយើងត្រូវដាក់គ្រឿងផ្សំរសជាតិមានដូចជាទឹកត្រី1ស្លាបព្រាបាយទឹកប្រេងខ្យងកន្លះស្លាបព្រាបាយហើយស្ករជិត1ស្លាបព្រាកាហ្វេរួមជាមួយនឹងម្រេចបន្តិចបន្តួចទៀតដើម្បីឲ្យមានក្លិនឈ្ងុយរួចហើយយើងឆាវាចូលគ្នាប្រហែលជា2-3ត្រឡប់ទៀតមឹកនេះយើងឆាតែ2-3ត្រឡប់ទៅបានហើយបងប្អូនបើសិនជាយើងឆាយូរពេកវានឹងទៅជាស្វិតបន្ទាប់មកយើងវែកមឹកទៅគៀនទុកប្រឡោះកដាលមួយរួចហើយយើងចាក់ពងមាន់នៅប្រឡោះកដាលហ្នឹងពេលដែលយើងដាក់ពងមាន់ចូលសូមបងប្អូនកុំទាន់កូរពងមាន់នឹងលាយជាមួយនឹងមឹកសូមទុកពងមាន់ឲ្យរាងឆ្អិនបន្តិចដោយខ្ញុំបង្ហាញនៅក្នុងវីដេអូនេះយើងអាចកូរតែពងមាន់តិចធ្វើយ៉ាងម៉េចឲ្យពងមាន់នឹងឆ្អិនជាដុំជាមុនសិនចឹងនៅពេលដែលពងមាន់ឆ្អិនជាដុំរួចហើយខ្ញុំក៏ឆាវាលាយជាមួយនឹងមឹកបន្ទាប់មកជាចុងក្រោយគឺយើងត្រូវដាក់ស្លឹកខ្ទឹមហើយនឹងខ្ទឹមបំពងដែលយើងទើបតែបានបំពងរួចអំបាញ់មិញហ្នឹងចូលទាំងអស់វិញសម្រាប់បងប្អូនដែលអត់ចូលចិត្តស្លឹកខ្ទឹមមិនចាំបាច់ដាក់ក៏បានដែរតែប៉ុណ្ណឹងយើងអាចយកទៅញ៉ាំបានហើយបងប្អូនពេលពិសាបងប្អូនអាចដាក់ទឹកត្រីបុកបន្តិចឬក៏ថែមទឹកស៊ីអ៊ីវជាមួយនឹងម្ទេសឆាតិចក៏បានដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបានធ្វើ page Facebook ថ្មីឈ្មោះ Kitchen Diary ជំនួស Kitchen Story ដូច្នេះបើបងប្អូនចូលចិត្តសូមជួយចុច like វីដេអូនៅក្នុង page ថ្មីរបស់ខ្ញុំផងដើម្បីឲ្យបងប្អូនឯទៀតបានឃើញ page ថ្មីនេះផងដែរអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា